បាទសូមអនុញ្ញាតគ្រប់នឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តលពូលមីងក៏ដូចជាពុកម៉ែបងប្អូននៅតាមបណ្ដារាជធានីបាទជាទីគោរពពីខ្ញុំបាទបាទថ្ងៃនេះដែរបាទខ្ញុំបាទបាននាំយករថយន្ត Kia Visto ឆ្នាំ99បាទពណ៌ក្រហមឆ្លាតតែម្ដងមកធ្វើការថតជាជូនពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទរថយន្តម៉ាកនេះទូជិះជាលក្ខណៈគ្រួសារឬក៏ទិញទូឲ្យកូនកូនពុកម៉ែបងប្អូនបាទបន្តការសិក្សាបាទសម្រាប់រថយន្តគ្រានេះបាទខ្ញុំបាទទើបតែយកមកថ្មីថ្មីបាទរថយន្តស្អាតបាទទឹកថ្នាំទាំងសាច់ដែកគឺអត់មានប្រវត្តិបុកប៉ះទឹកថ្នាំគឺមានប្រវត្តិស្ងោដោពណ៌ទេបាទពណ៌នៅស៊ីនតែម្ដងពណ៌ក្រហមឆើតបាទខ្ញុំបាទធ្វើការថតលម្អិតជូនពុកម៉ែបងប្អូនបាទមើលច្បាស់ច្បាស់មុនពុកម៉ែបងប្អូនសម្រាប់ចិត្តមើលឡានផ្ទាល់នៅកន្លែងបងប្អូនបាទមុនខ្ញុំបាទធ្វើការថតលម្អិតជូនពុកម៉ែបងប្អូនអំពីរថយន្តគ្រានេះបាទសូមបងប្អូនដែលចូលមកមកកាន់ channel បណ្ដាញសង្គម YouTube បាទដែលមិនទាន់បានចុចអក្សរ Subscribe ដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូបាទនឹងដាក់សញ្ញារូបដងបាទសូមបងប្អូនចុចម្នាក់មួយមកដើម្បីទទួលបាននៅវីដេអូថ្មីថ្មីក៏ដូចជារយុនម៉ាកផ្សេងៗទៀតដែលបងប្អូនបានធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃនិងលោតចូលទូរស័ព្ទដៃពួកបងប្អូនមុនគេផងដែរអញ្ចឹងកុំឲ្យចំណាយពេលយូរបាទសូមពួកបងប្អូនបន្តតាមដានជាមួយបងប្អូនបាទ 4-5 នាទីទៀតអំពីរយុនមួយគ្រឿងនេះបាទដោយបងប្អូនមកឃើញបាទរថយន្តគ្រឿងគឺមានពណ៌ក្រហមបាទឆ្នាំ99 Kia Visto ដែលមានផ្លាកលេខភ្នំពេញ PQ9266បាទផ្លាកលេខខ្ពស់បងប្អូនជាមួយនឹងសាច់ដែកទឹកថ្នាំគឺអត់មានប្រវត្តិបុកប៉ះឬស្ងោដោពណ៌ទេបាទម៉ាស៊ីនគឺឆេះស្ងួតឆេះស្រួលបាទអបលេខស្រួលម៉ាស៊ីនត្រជាក់គឺត្រជាក់ខ្លាំងបាទសម្រាប់ពួកបងប្អូនដែលមានថវិកាល្មមសមល្មមបាទអាចទិញជិះបានហើយបាទគឺតម្លៃគឺផាប់ហើយទៅនឹងម៉ូតូទេបាទគឺសមរម្យមែនទែនប៉ុន្តែពួកបងប្អូនបាទប្រើប្រាស់រថយន្តអាចផ្ទុកអ្នកដំណើរបងប្អូនគ្រួសារបងប្អូនបាន 4-5 នាក់បាទអញ្ចឹងសូមបងប្អូនបន្តតាមដានជាមួយខ្ញុំបាទបន្តិចទៀតបាទបាទរថយន្តនេះគឺសាច់ដែកកណ្ដាលថ្មីហាប់ណែនតែម្ដងអត់មានប្រវត្តិបុកប៉ះច្រេះសុខកាត់តទេបាទជាមួយនឹងឯកសារឯកសារគ្រប់ឯកសារទិញជាពលពើគឺរួចរាល់ហើយបងប្អូនយើងទៅគឺប្រើប្រាស់តែម្ដងមិនបាច់ចំណាយពេលឬក៏ថវិកាបាទរៀបចំឯកសារឬក៏រៀបចំរថយន្តសាយថ្មីទេបាទបងខាងរថយន្តគ្រឿងនេះគឺរៀបចំរួចរាល់ជាស្រេចហើយជាមួយទឹកថ្នាំក៏ដូចជាសាច់ដែកគឺអត់មានបុកប៉ះទេបាទបាទបងប្អូនបាទឃើញបាទទឹកថ្នាំនៅមួយជុំតែម្ដងទាំងមុខទាំងក្រោយក៏ដូចជាលើតំបូលលើតំបូលមុខបាទទឹកថ្នាំនៅហាប់ណែនតែម្ដងអញ្ចឹងខ្ញុំបាទនឹងនាំបងប្អូនទៅមើលខាងក្នុងវិញម្ដងបាទសម្រាប់នៅព័ត៌មានលម្អិតអំពីរយន្តគ្រឿងនេះសូមបងប្អូនបាទមើលទៅខាងក្រោមវីដេអូទៅបងប្អូននឹងឃើញលេខទូរស័ព្ទក៏ដូចជាតម្លៃខ្ញុំបាទនឹងដាក់ខាងក្រោមវីដេអូរួចរាល់ជាស្រេចបើសិនជាបងប្អូនមានចម្ងល់ឬក៏ចង់សាកសួរបន្ថែមអំពីគិនភាកក៏ដូចជាព័ត៌មានលម្អិតអំពីរថយន្តមួយគ្រឿងនេះបាទអាចធ្វើការសាកសួរខ្ញុំបាទបានបាទគ្រប់ពេលវេលាបាទបាទដោយបងប្អូនមកឃើញបាទខាងក្នុងគឺនៅថ្មីបងប្អូនមានស្រោមពូកមានអីលេងរួចរាល់ជាស្រេចបាទនៅស្រស់ស្អាតមែនទែនជាមួយនឹងគ្រឿងជួអត់មានបែកបាក់អីទេបាទជញ្ជាំងទ្វារសងខាងបាទអត់មានបែកបាក់ទេជញ្ជាំងទ្វារនៅថ្មីបាទសងខាងនៅថ្មីគ្រឿងជួអត់មានបែកបាក់អីទេបាទអញ្ចឹងចំពោះតម្លៃរថយន្តមួយគ្រឿងនេះគឺសមរម្យមែនទែនបងប្អូនអាចយកទៅគឺប្រើប្រាស់តែម្ដងបាទចំណាយថវិកាល្មមតែបងប្អូនអាចបានរថយន្តមួយគ្រឿងដែលមានម៉ាស៊ីនជាក់ស្រួលបាទអាចផ្ទុកសមាជិកគ្រួសារបានច្រើនអញ្ចឹងខ្ញុំបាននាំមើលខាងមុខម្ដងបាទសម្រាប់ទ្វារខាងមុខដូចគ្នាដែរបាទអត់មានបែកបាក់នៅកន្លែងណាទេគឺនៅថ្មីតែម្ដងបងប្អូនបាទនៅថ្មីតែម្ដងបាទជញ្ជាំងទ្វារទាំងសងខាងក៏ដូចជាស្រោមពូកទាំងមុខទាំងក្រោយគឺនៅថ្មីអត់មានប្រឡាក់ប្រឡូកលហែកអីទេបាទនៅថ្មីមែនទែនបាទមានខ្នើយកោយកទៀតបាទបាទសម្រាប់រថយន្ត Kia Visto មួយគ្រឿងនេះបាទគឺប្រភេទឆ្នាំ99ពណ៌ក្រហមបាទឯកសារគ្រប់បាទបើសិនជាបងប្អូនបាទចាប់អារម្មណ៍រស់រឡើងអាចធ្វើការទំនាក់ទំនងមកខ្ញុំបាទបានផ្ទាល់បាទលេខទូរស័ព្ទក៏ដូចជាតម្លៃខ្ញុំបាទនឹងដាក់នៅខាងក្រោមវីដេអូបាទដោយបងប្អូនមកឃើញបាទសាច់ជួរក៏នៅថ្មីបាទស្តាប់ឡូហើយនៅថ្មីអត់មានស្លេកស្លោឬក៏ប្រេះស្រាំអីទេបាទជាមួយនឹងកងតួកឡូកងតួសាំងកងតួកម្ដៅក៏នៅដំណើរការផងដែរបាទរថយន្ត Kia Visto គឺជាប្រភេទបាទរថយន្តតូចជាលក្ខណៈគ្រួសារតូចជាប្រភេទឡានអូតូបងប្អូនបាទម៉ាកក្រុមហ៊ុន Kia Visto ជាមួយនឹងមញ៉េ
គឺនៅដំណើរការផងដែរបាទនេះគឺជាកន្លែងម៉ាស៊ីនត្រជាក់អញ្ចឹងនៅដំណើរការម៉ាស៊ីនត្រជាក់ខ្លាំងបាទអញ្ចឹងប្រភេទលេខអូតូគឺអត់មានបញ្ហាទេម៉ាស៊ីនស្ងាត់រត់ស្រួលអត់មានបញ្ហាអីទាំងអស់បាទនេះគឺកន្លែងម៉ាស៊ីនត្រជាក់សម្រាប់ speaker នៅដំណើរការបាទកញ្ចក់សងខាងគឺអត់មានគៀងអីទេនៅដំណើរការធម្មតាផងដែរអញ្ចឹងខ្ញុំបាននាំពួកបងប្អូនបាទទៅមើលខាងប្លុកម៉ាស៊ីនក៏ដូចជាខាងក្រោយរថយន្តម្ដងបាទខាងក្នុងខ្ញុំបានថតរំលឹកជូនឲ្យទៅលើស្អាតទាំងអស់បងប្អូនបានឃើញក្នុងវីដេអូហើយបាទបាទបើសិនជាបងប្អូនមានពេលវេលាឬក៏បងប្អូនអាចឡើងមើលឡានផ្ទាល់នៅកន្លែងបងប្អូនផ្ទាល់បាទនៅរាជធានីភ្នំពេញអាចធ្វើការតេស្តឡានសាកឡានមុនបងប្អូនសម្រេចចិត្តថាយកឡានសម្រេចចិត្តថាយកបាទបាទសម្រាប់ stop ខាងក្រោយគឺនៅថ្មីបងប្អូនអត់មានបែកបាក់ទេបាទប្រភេទឡានគេវីស្តូបាទដោយបងប្អូនបានដឹងហើយបានឃើញហ្នឹងព្រោះនៅថ្មីឡានគ្រឿងនេះក៏ដូចជាខាងក្រោយគឺទលាយអាចដាក់អីវ៉ាន់បានច្រើនបាទខាងក្រោយទលាយមានធ្នើបាទបបកង់សាគូបាទមានកង់សាគូសាច់ដែកខាងក្រោយអត់មានពុកច្រេះទេបាទឡាននេះគឺនៅថ្មីអត់មានបុកប្រវត្តិបុកប៉ះទេបាទមានប្រដាប់ដោះកង់បាទដែកដយដែកអីមានមកកំ pl េតែម្ដងបងប្អូនបាទបាទនេះមានធ្នើមានអីគឺអាចដាក់អីវ៉ាន់បានច្រើនបាទជាមួយនឹងក្លុកក្លៀតសាច់ដែកគឺនៅថ្មីបាទនៅថ្មីមែនទែនបាទអញ្ចឹងខ្ញុំបាននឹងនាំពួកបងប្អូនទៅមើលខាងម៉ាស៊ីនបាទខាងប្លុកម៉ាស៊ីនវិញម្ដងបាទសម្រាប់កញ្ចក់គឺកញ្ចក់នៅថ្មីបងប្អូនបាទនៅស៊ីនតែម្ដងលេខកូដនៅមួយជុំបាទអត់មានបែកបាក់កន្លែងណាទេបាទលេខកូដនៅទាំងអស់តែម្ដងអញ្ចឹងខ្ញុំបាននឹងនាំមើលបងប្អូនទៅកាន់ប្លុកម៉ាស៊ីនវិញម្ដងបាទបាទសម្រាប់រថយន្តមួយគ្រឿងនេះដូចបងប្អូនបានឃើញហើយបាទម៉ាស៊ីនគឺអត់មានប្រវត្តិរុះរើឬក៏ដូរម៉ាស៊ីនទេបាទគឺម៉ាស៊ីននៅស៊ីនតែម្ដងបាទម៉ាស៊ីនឆេះស្រួលរត់ស្រួលអត់មានបញ្ហាអីទេជាមួយនឹងបាទអត់មានហើយផ្សែងឬក៏លិចប្រេងទេបាទម៉ាស៊ីននៅស្ងួតល្អបាទជាមួយនឹងសាច់ដែកក្លុកក្លៀតគឺធានាជូនអត់មានប្រវត្តិបុកប៉ះឬក៏ស្ងោដូរពណ៌អីទេបាទឡាននៅស៊ីនតែម្ដងបាទជាមួយនឹងលេខកូដអលេខទួនៅទៅអស់តែម្ដងបងប្អូនបាទនៅច្បាស់ច្បាស់បាទនៅទៅអស់មកលេខទួឡាននៅមកកំ pl េតែម្ដងអញ្ចឹងលេខលុកលាក់ខាងក្រោមខាងក្រោយនៅខាងមុខគឺនៅថ្មីបាទដូចខ្ញុំបានថតលម្អិតជូនបងប្អូនហើយបាទបើសិនជាបងប្អូនមើលតាមវីដេអូហើយចាប់អារម្មណ៍អាចមើលឡានផ្ទាល់ដើម្បីសាកបាទឬក៏សម្រាប់ពួកម៉ែបងប្អូននៅតាមបណ្ដាខេត្តបាទអាចធ្វើការទំនាក់ទំនងខ្ញុំបានផ្ទាល់អាចធ្វើការសាកសួរបាទនៅព័ត៌មានលម្អិតអំពីរយន្តមួយគ្រឿងនេះបាទចំពោះតម្លៃដូចខ្ញុំបានបញ្ជាក់ខាងដើមបាទគឺតម្លៃគឺសមរម្យមែនទែនបងប្អូនបងប្អូនបាទតម្លៃគឺស្មើទៅនឹងម៉ូតូទេតែបាទបាទតែបងប្អូនអាចបាទទៅជិះបានហើយបាទសម្រាប់ពួកបងប្អូនដែលមានថវិកាមធ្យមបាទអាចទៅជិះបានបាទខ្ញុំបានធ្វើការថតលម្អិតជូនចែកជូនពួកបងប្អូនបាទតែប៉ុណ្ណឹងបាទបើសិនចាប់អារម្មណ៍បាទរស់រានឡើងធ្វើការសាកសួរឬក៏មកមើលឡានផ្ទាល់បាទបាទជាចុងក្រោយខ្ញុំបាទសូមអរគុណទៅដល់ពួកបងប្អូនដែលតែងតែចំណាយពេលវេលារកការតាមដានការ live របស់ខ្ញុំបាទបាទបើសិនជាមានកំហុសឆ្គងកន្លែងណាក៏សូមអខន្តីអភ័យទោសបាទបាទមុននឹងខ្ញុំបាទជម្រាបលាបាទសូមអរគុណពួកបងប្អូនណាបាទរកស៊ីទទួលទានមិនបាននឹងជៀសផុតពីជំងឺ COVID-19 ទៅអស់គ្នាបាទមុននឹងខ្ញុំបាទជម្រាបលាសូមពួកបងប្អូនថ្មីថ្មីដែលចូលមកហើយមិនទាន់បានចុចអក្សរ Subscribe ដែលមានពណ៌ក្រហមនៅខាងក្រោមបាទសូមបងប្អូនចុចម្នាក់មួយទៅបាទដើម្បីបងប្អូនទទួលបាននៅព័ត៌មានរយុនមួយទឹកមួយទឹកថ្មីថ្មីម៉ាកផ្សេងផ្សេងទៀតដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃបាទបើសិនជាបងប្អូនមានស្រឡាញ់ម៉ាកគេវាស្ទូមួយគ្រឿងនេះបាទបងប្អូនអាចតាមដានបន្តទៀតទៅអាចប៉ះរយុនបងប្អូនស្រឡាញ់ក៏ថាបានដែរបាទខ្ញុំបាទសូមអរគុណបងប្អូនបាទសូមជម្រាបលាផងដែរបាទអរគុណ